ព្រះអាទិត្យអាចនឹងចាប់ផ្ដើមចូលទៅកាន់វត្តរយៈពេល11ឆ្នាំបន្តរបស់ខ្លួនលឿនជាងវត្តមុនៗខណៈបើតាមទម្លាប់នៃវត្តកន្លងមកនៅក្នុងឆ្នាំ2024នេះគឺស្ថិតនៅកំឡុងពេលនៃពាក្យកណ្ដាលវត្ត25 Solar Cycle 25ប៉ុណ្ណោះនេះបើយោងតាមលទ្ធផលនៃការសង្កេតថ្មីចុងក្រោយទៅលើសកម្មភាពព្រះអាទិត្យការតាមដានដំណើរនៃវត្តព្រះអាទិត្យ Solar Cycles កន្លងមកគឺជាការវាស់វែងទៅលើសកម្មភាពនៃព្រះអាទិត្យដែលជាមេនៃប្រព័ន្ធរបស់យើងចំណុចកញ្ជ្រោលដែលស្ថិតនៅពាក់កណ្ដាលនៃវត្តមួយត្រូវបានគេស្គាល់ថាជាភាពពុះកញ្ជ្រោលកម្រិតអតិបរមានៃព្រះអាទិត្យ Solar Maximum បច្ចុប្បន្ននេះយើងកំពុងស្ថិតនៅក្នុងកំឡុងពេលនៃ Solar Maximum របស់វត្ត25នៃព្រះអាទិត្យដោយចំនួននៃវត្ត25នេះត្រូវបានរាប់ចាប់តាំងពីការចាប់ផ្ដើមធ្វើកំណត់ត្រានៃវត្តព្រះអាទិត្យបែបនេះដំបូងចាប់តាំងពីឆ្នាំ1755មកម្ល៉េះនៅក្នុងកំឡុងពេលនៃ Solar Maximum ក្រុមតារាវិទូបានកត់សម្គាល់ឃើញចំនួននៃចំណុចខ្មៅព្រះអាទិត្យ Sunspots កាន់តែច្រើនការផ្ទុះជាអណ្ដាតភ្លើងព្រះអាទិត្យ Solar Flare កាន់តែញឹកញាប់នឹងការចេះចេញនៅបណ្ដុំអណ្ដាតភ្លើងរៀងពងក្រពើពីស្រទាប់ Corona នៃព្រះអាទិត្យ Coronal Mass Ejections ឬ CME ផងដែរព្រឹត្តិការណ៍បែបនេះអាចបណ្ដាលឲ្យកើតមានឡើងនៅវិទ្យុសកម្មអេឡិចត្រូម៉ាញេទិកនិងភាគល្អិតដែលមានថាមពលខ្ពស់ចេះចេញពីព្រះអាទិត្យសំដៅមកកាន់ភពផែនដីនៅក្នុងល្បឿនលឿនព្រឹត្តិការណ៍ដូចខាងលើនេះដោយអ្វីដែលបានកើតមានរួចមកហើយកាលពីអំឡុងខែឧសភាឆ្នាំ2024អាចបណ្ដាលឲ្យកើតមាននៅពន្លឺសម្រងពលឬអូរ៉ូរ៉ាលេចចេញនៅលើតំបន់ពលទាំងពីរនៃភពផែនដីនិងអាចបង្កការរំខានដល់បណ្ដាញគ្រប់ផ្គងអាកាសនីលើដីព្រមទាំងអាចរំខានឬបំផ្លិចបំផ្លាញផ្កាយរណបនានាដែលគួចរជុំវិញផែនដីផងដែរសេចក្តីរាយការណ៍ព័ត៌មានមួយនៅក្នុងខែកក្កដាឆ្នាំ2024នេះបានឲ្យដឹងថាព្រឹត្តិការណ៍ព្យុះភូមិសាស្ត្រម៉ាញេទិក Geomagnetic Storm ដែលបានកើតមានឡើងកាលពីខែឧសភាឆ្នាំ2024នោះបានបង្កឲ្យផ្កាយរណបក្នុងចំនួនច្រើនបំផុតមិនធ្លាប់មានត្រូវបង្ខំឲ្យទម្លាក់រយៈកម្ពស់នៃកន្លងគួចររៀងៗខ្លួនឲ្យមកនៅទាបបំផុតដើម្បីគេចចេញពីព្យុះព្រះអាទិត្យកម្រិតធ្ងន់នោះភាពកញ្ជ្រោលអតិបរមានៃវត្ត25របស់ព្រះអាទិត្យត្រូវបានគេរំពឹងថានឹងបន្តដល់ឆ្នាំ2025ប៉ុន្តែសម្រាប់វត្តបច្ចុប្បន្ននេះទំនងជាមិនអាចនឹងបន្តរហូតដល់រយៈពេល6ឆ្នាំទៀតឲ្យគ្រប់11ឆ្នាំដោយកាលពីវត្តមុនៗនោះឡើយយោងតាមក្រុមតារាវិទូនៃសាកលវិទ្យាល័យ Birmingham នៃចក្រភពអង់គ្លេសបានដឹងថាព្រះអាទិត្យពេលនេះហាក់ដូចជាកំពុងចាប់ផ្ដើមបង្ហាញសញ្ញានៃការជិតឈានចូលវត្តបន្ទាប់ជាវត្ត26ឬ Solar Cycle 26រួចទៅហើយក្រុមអ្នកស្រាវជ្រាវបានបង្ហាញការរកឃើញរបស់ពួកគេនៅឯកិច្ចប្រជុំផ្នែកតារាសាស្ត្រថ្នាក់ជាតិនៃស្ថាប័ន Royal Astronomical Society នៅទីក្រុង Hull ភាគខាងជើងនៃចក្រភពអង់គ្លេសពួកគេអះអាងថាបានរកឃើញភស្តុតាងដែលបញ្ជាក់ថាវត្តព្រះអាទិត្យទី26 Solar Cycle 26កំពុងជិតចាប់ផ្ដើមហើយការហ៊ានអះអាងបែបនេះគឺយោងទៅលើការត្រួតពិនិត្យដំណើរនៃរង្វិលខ្ញាល់របស់ព្រះអាទិត្យដែលជាឥទ្ធិពលបីដូចជារំយោលទៅវិញទៅមកទៅកាន់ផ្ទៃក្នុងយ៉ាងជ្រៅនៃព្រះអាទិត្យរហូតចេញមកដល់ផ្នែកខាងក្រៅវិញដំណើរបែបនេះគឺប្រៀបបានទៅនឹងចង្វាក់តន្ត្រីដែលមានឡើងមានចុះទាំងក្នុងល្បឿនលឿននិងយឺតរំយោលបែបនេះតែងតែកើតមាននៅតំបន់អេក្វាទ័រនិងប៉ូលនៅអំឡុងវត្តរបស់ព្រះអាទិត្យហើយការវិលយ៉ាងលឿននៃខ្សែរំយោលនោះភាគច្រើនគឺបង្ហាញចេញតែនៅមុនពេលដែលវត្តថ្មីនៃព្រះអាទិត្យចាប់ផ្ដើមពិតប្រាកដប៉ុណ្ណោះហើយដូច្នេះទើបក្រុមតារាវិទូនៃសាកលវិទ្យាល័យ Birmingham ជឿជាក់ថាពួកគេបានប្រទះឃើញសញ្ញានៃការជិតឈានចូលវត្តថ្មីនៃព្រះអាទិត្យដែលយ៉ាងហោចណាស់ក៏ជាស្រមោលតិចៗដែរ
ជំវិញលទ្ធផលនេះបណ្ឌិត Rachel Hou បានបញ្យល់ថាយើងទំនងជាបានឃើញសញ្ញាដំបូងនៃវដ្ត26ដែលអាចនឹងមិនចាប់ផ្ដើមជាផ្លូវការរហូតដល់ឆ្នាំ2030នោះឡើយបណ្ឌិត Hou គឺជាអ្នកដែលបានតាមដានដំណើរនៃវដ្តព្រះអាទិត្យប្រមាណ25ឆ្នាំមកហើយខណៈក្រុមតារាវិទូពេលនេះមានទិន្នន័យពីវដ្ត23 24និង25ដើម្បីធ្វើការប្រៀបធៀបគូបញ្ជាក់តាមបណ្ឌិតហៅបានរំលឹកថាប្រសិនបើអ្នកត្រឡប់ទៅមើលវត្តព្រះអាទិត្យកាលពីឆ្នាំ2017នោះអ្នកអាចមើលឃើញអ្វីមួយស្រដៀងគ្នាពេលនេះលក្ខណៈពិសេសនោះគឺអាចកាត់ឡើងលើវត្តព្រះអាទិត្យបច្ចុប្បន្នគឺវត្តទី25វាគួរឲ្យរំភើបចិត្តដែលយើងបានឃើញដំរុយដំបងដែលជាលំនាំនឹងកាត់ឡើងម្ដងទៀតក្នុងវត្តទី26ដែលធ្លាប់ត្រូវបានគេព្យាករថានឹងចាប់ផ្ដើមតរតែរយៈពេល6ឆ្នាំទៀតនោះយ៉ាងណាក៏ដោយវត្តព្រះអាទិត្យថ្មីកំពុងជិតមកដល់នៅឆ្នាំ2024នេះមែនឬមួយក៏យ៉ាងណានោះគឺតម្រូវឲ្យមានការសង្កេតនិងសិក្សាទៅលើអរិយាបថនៃព្រះអាទិត្យបន្ថែមទៅមុខទៀតជុះព្រះអាទិត្យពិតជាធ្វើឲ្យផ្ទៃផែនដីកើនឡើងកម្ដៅឬដោយសារតែមួយរយៈនេះមានការភ្ញាក់ផ្អើលនិងសរសេរព័ត៌មានបែបបំប៉ោងជាច្រើនអំពីឥទ្ធិពលនៃព្យុះព្រះអាទិត្យមកលើភពផែនដីនោះទើបយើងសម្រេចធ្វើការស្រាវជ្រាវនិងចងក្រងអត្ថបទខ្លីមួយនេះឡើងដើម្បីឲ្យបងប្អូនយល់កាន់តែច្បាស់អំពីការជាប់ទាក់ទងគ្នារវាងព្យុះព្រះអាទិត្យដែលជាភាសាអង់គ្លេសហៅថា Solar Storm ដែលកើតចេញពីការចេះចេញនៅអណ្ដាតភ្លើងឬ Flare ក្នុងកម្រិតខ្ពស់ពីស្រទាប់ Corona ផ្នែកខាងលើនៃព្រះអាទិត្យជាព្រឹត្តិការណ៍ដែលត្រូវបានគេហៅថា Coronal Mass Ejection ឬ CME ទៅនឹងការកើនឡើងកម្ដៅនៃបរិយាកាសភពផែនដីជំនួយសំណួរថាតើព្យុះព្រះអាទិត្យធ្វើឲ្យផ្ទៃភពផែនដីកើនឡើងកម្ដៅមែនឬមួយក៏អត់នោះអង្គការ NASA ធ្លាប់បានចងក្រងទិន្នន័យនិងបញ្ជាក់រួចហើយថាកត្តាទាំងពីរនេះមិនជាប់ពាក់ព័ន្ធគ្នាឡើយក្រុមអ្នកវិទ្យាសាស្ត្រអង្គការ NASA ដែលបានធ្វើការសិក្សាពាក់ព័ន្ធទៅនឹងការប្រែប្រួលអាកាសធាតុ Global Climate Change បានប្រៀបធៀបទិន្នន័យដែលត្រូវបានកត់ត្រាចាប់ពីទសវត្ស1880មកទល់នឹងទសវត្ស2020អំពីកម្រិតនៃការកើនឡើងកម្ដៅនៅលើភពផែនដីធៀបនឹងកម្រិតនៃការចេះចេញនៅព្យុះព្រះអាទិត្យក្នុងកំឡុងពេលជាមួយគ្នាចូលតាមដានតារាងមួយនេះដែលបង្ហាញអំពីខ្សែក្រាហ្វ2ដោយមួយខាងលើមានពណ៌ក្រហមនិងមួយខាងក្រោមមានពណ៌លឿងក្រាហ្វខ្សែទាំងពីរគឺជាការប្រៀបធៀបរវាងការប្រែប្រួលចុះឡើងរបស់ថាមពលកម្ដៅនៃធាតុវិទ្យុសកម្មចេះចេញពីព្រះអាទិត្យដែលមានខ្សែពណ៌លឿងនិងការប្រែប្រួលសីតុណ្ហភាពនៅលើផ្ទៃភពផែនដីផ្ទាល់មានខ្សែពណ៌ក្រហមបើយើងពិនិត្យក្រាពណ៌លឿងគឺបង្ហាញថាសកម្មភាពព្រះអាទិត្យមានភាពនឹងណោលើកលែងតែពេលឈានចូលវដ្ត11ឆ្នាំម្ដងប៉ុណ្ណោះទើបសកម្មភាពព្យុះព្រះអាទិត្យ Solar Storm បង្កឡើងដោយការចេះចេញនៅ Flare មានសភាពកិច្ចរលខ្លាំងហើយក្នុងនោះនៅអំឡុងទសវត្ស1950គឺជាពេលដែល Solar Flare មានសភាពខ្លាំងខ្លាជាងគេបំផុតប៉ុន្តែងាកទៅលើក្រាពណ៌ក្រហមដែលបង្ហាញពីការប្រែប្រួលកម្ដៅលើផ្ទៃផែនដីវិញគឺមានកម្រិតកើនឡើងរហូតជាពិសេសគឺចាប់តាំងពីអំឡុងទសវត្ស1980មកទល់នឹងទសវត្ស2020នេះតែម្ដង
យោងតាមអង្គការ NASA ថាបរិមាណថាមពលដែលភពផែនដីទទួលបានពីព្រះអាទិត្យដោយបូករួមទាំងនៅពេលកើតមានព្រឹត្តិការណ៍កញ្ជ្រោលអំឡុងវដ្តព្រះអាទិត្យ11ឆ្នាំម្ដងនោះផងដែរគឺមិនមានការប្រែប្រួលឬកើនឡើងនោះឡើយគិតចាប់តាំងពីទសវត្ស1950ប៉ុន្តែក្នុងអំឡុងពេលដូចគ្នានេះផ្ទៃផែនដីបានកើនឡើងកម្ដៅគួរឲ្យព្រួយបារម្ភជាទីបំផុតហើយសម្រាប់បញ្ហាចម្បងដែលបាននឹងកំពុងបង្កឲ្យមានការកើនឡើងកម្ដៅសកលនេះអស់លោកអ្នកនាងពិតជាបានយល់ដឹងរួចទៅហើយដូច្នេះសរុបសេចក្តីមកវាមិនអាចទាល់តែសោះដែលថាព្រះអាទិត្យឬព្យុះព្រះអាទិត្យ Solar Storm ជាកត្តាដែលបង្កឲ្យភពផែនដីកើនឡើងកម្ដៅខ្លាំងឡើងនៅក្នុងរយៈពេលជាងកន្លះសតវត្សចុងក្រោយនេះប៉ុន្តែសកម្មភាពរបស់មនុស្សលោកគិតចាប់តាំងពីបដិវត្តឧស្សាហកម្មកើតឡើងនោះទៅវិញទេទើបជាកត្តាចម្បងបំផុតនៃការកើនឡើងកម្ដៅផែនដីក្នុងនោះមានដូចជាការដុតចំហេះអន្តរជាតិរួមមានធ្យូងថ្មប្រេងនិងឧស្ម័ននានាជាដើមដែលធ្វើឲ្យបរិយាកាសផែនដីកាន់តែអាប់អួរដោយសារកំណើននៃឧស្ម័នពុលនិងការបង្ខាំងទុកកម្ដៅកាន់តែច្រើនឡើងហើយដូច្នេះទោះបីជាបរិមាណថាមពលកម្ដៅពីព្រះអាទិត្យមិនប្រែប្រួលតែសមត្ថភាពទប់កម្ដៅរបស់ផែនដីបានថយចុះព្រោះតែទង្វើមនុស្សដូច្នេះកម្ដៅលើផ្ទៃផែនដីក៏នៅតែកើនឡើងតែបើនិយាយថាមកពីព្រះអាទិត្យកើនឡើងកម្ដៅទៅផែនដីកើនកម្ដៅដែរនោះគឺជាចំណុចដែលមិនត្រឹមត្រូវឡើយព្រោះបរិមាណកម្ដៅនិងថាមពលដែលព្រះអាទិត្យបញ្ចេញទៅកាន់ប្រព័ន្ធទាំងមូលរួមទាំងផែនដីមិនប្រែប្រួលនោះទេជាងកន្លះសតវត្សមកនេះសំណួរមួយទៀតតើមនុស្សលើផែនដីគួរត្រៀមខ្លួនឬការពារខ្លួនពេលមានព្យុះព្រះអាទិត្យកើតឡើងដែរឬទេក្រុមអ្នកវិទ្យាសាស្ត្របានឆ្លើយតបយ៉ាងខ្លីថាមិនចាំបាច់ត្រូវមានការត្រៀមខ្លួនឬព្រួយបារម្ភអ្វីឡើយចំពោះមនុស្សម្នាលើផែនដីនៅពេលមានសេចក្តីរាយការណ៍អំពីការកើតមានព្យុះព្រះអាទិត្យឬសូម្បីតែនៅពេល Solar Storm នោះជាតម្រងមកផែនដីនោះក៏ដោយព្រោះផែនដីមានបរិយាកាសក្រាស់និងខែម៉ាញេទិកដ៏ខ្លាំងក្លាដែលអាចទប់ទល់រលកធាតុវិទ្យុសកម្មនិងកម្ដៅទាំងនោះបានដោយអាចឲ្យវាត្រឹមបង្កទៅជាពន្លឺ Aurora ដ៏ស្រស់ស្អាតលើពលផែនដីប៉ុណ្ណោះដោយឡែកសម្រាប់នៅប្រទេសកម្ពុជាយើងកំឡុងខែមីនាមេសានិងឧសភារាល់ឆ្នាំគឺជាអំឡុងពេលនៃរដូវក្តៅហើយដូច្នេះចូលបងប្អូនរក្សាសុវត្ថិភាពរូបរាងកាយទាំងអស់គ្នានិងជៀសវាងការប៉ះពាល់ត្រូវនឹងកម្ដៅថ្ងៃផ្ទាល់ក្នុងរយៈពេលយូរហើយត្រូវទទួលទានទឹកឲ្យបានយ៉ាងហោចណាស់ 2.5 លីត្រនៅក្នុងមួយថ្ងៃសម្រាប់ប្រធានបទថ្មីមួយទៀតនៅពេលឆាប់ខាងមុខនេះគឺយើងនឹងនិយាយអំពី Heat Wave ឬរលកកម្ដៅ